មកមុខនេះចង្អាយយ៉ាងណាថាមិនត្រូវពុកម៉ែអំប្អូនអើយដោយសារតែសាច់ន្ទង់ក៏ផ្អែមជិបចិត្តហើយជាពិសេសខ្ទឹមដែលយើងបានយកទៅអប់ជាមួយន្ទង់ហ្នឹងគេថាហូបទូដូចទន្លងចេះហើយរសជាតិវាយ៉ាងណាថាមិនត្រូវទីគេថាតានី 100% ពុកម៉ែអំប្អូនអាចសាកធ្វើបានន្ទង់អប់ជាមួយនឹងខ្ទឹមសនេះនេះដឹងតែជាតិ 100% ហើយហើយការធ្វើក៏មានជាយូរអីទេគេថាស្រួលបំផុតឲ្យតែយើងមានគ្រឿងផ្សំបន្តិចបន្តួចអីនោះទៀតអញ្ចឹងម៉ែអំប្អូនប្រុនដេងស្លឹកក្រូចស្លឹកគ្រាជាប្រភេទដែលយើងដាំនោះទៀតហើយយើងបន្ថែមជាមួយស្នៀតពោតបន្តិចហើយពុកម៉ែអំប្អូនចង់ឲ្យឃើញលើកពឿស្អាតលើកអីគេយើងបន្ថែមម្ទេសបន្ថែមដេងស្លឹកក្រូចស្លឹកគ្រាដើម្បីឲ្យវាបាត់ឆ្អែបឆ្អាបអីចឹងម៉ែអំប្អូនហើយគ្រឿងផ្សំដែលយើងមិនអាចខ្វះបានជាងគេបំផុតខ្ទឹមសហើយនឹងទងណែងទងក៏យើងលាងទឹកលាងអីលាងអំបិលធ្វើម៉ែអស់ជាតិអេតូនិយាយរំតូតាមថាក្បាច់គុណដែលយើងធ្លាប់ចេះហើយវាអស់អីអស់អីចឹងម៉ែបងប្អូនដើម្បីវាកាត់ឆ្អាបបាន 50% ដល់ពេលតែវិធីធ្វើយើងធ្វើថែមគ្រឿងថែមគ្រូនថែមទៀតអានោះវាកាន់តែកាត់ឆ្អាបទៀតអូគេថាចង្អញយ៉ាងណាថាមិនត្រូវទីសាច់របស់វាលផ្អែមដូចថាយើងដុតជាមួយទឹកដូងម៉ែបងប្អូនសម្រាប់ខ្ទឹមក៏មុនយើងយកទៅដុតយើងបកសំបកវាលាងទឹកលាងអីមកស្អាតព្រោះត្រូវកាយវាស្អាតបាតដែរបើថាយើងយកទៅដាក់ដុតទាំងចោះវាអាចតែនឹងប៉ះដីប៉ះអីវាគ្រីបអីចឹងម៉ែបងប្អូនយើងលាងទឹកលាងអីស្អាតទាំងអស់ទៅមិនថាប្រឡែប្រឡក់មិនថាស្នៀតពូតស្នៀតអីទេហើយសម្រាប់ស្លឹកគ្រីស្លឹកក្រូចម្ដងគេយើងហាន់វាស្ដើងស្ដើងដាក់ថាលាយជាមួយគ្រឿងជាមួយអីបណ្ដែតបណ្ដែតបាច់បុកបាច់អីទេដាក់អញ្ចេះទៅវាកាន់តែឈ្ងុយវាលើកថាជាតិក្លិនអីជាទៅ4 10 20ភូមិអីចឹងម៉ែបងប្អូនមកមុខនេះដូចតែខ្ញុំនិយាយណែសម្រាប់ពុកម៉ែអង្គប្អូនដែលចេះហូបម្ទងនៅកំភ្លេចអីសោះជំសិយើងធ្វើជប់ជុំពួកម៉ាក់ពួកភឿនក៏បានដែរហូបទូក៏ថារសជាតិរបស់វាมันអាចបរិយាយបានតែបណ្ដោយវាផ្អែមជិបចិត្តយ៉ាងណាថាមិនត្រូវបើថាខ្ញុំជ្រើសរើសចង់ចង្អាញ់ចង់សាច់មឿនតិចសោះតែសាច់មឿនក៏វាហូបទូវាអាចប៉ះណាវាស្វិតវាអីចឹងដល់ពេលតែសាច់ម្ទងទន់ដល់ល្មើយដាក់មួយម៉ាត់ទូក៏លាយយ៉ាងណាថាមិនត្រូវណាបងប្អូនតាមចំណង់ចំណូលចិត្តទេហើយសម្រាប់ស្និតពូតស្និតអីគឺយើងដាក់រៀបដាក់ម្ទេសដាក់អីរៀបគល់ស្លឹកគ្រីដាក់ពីក្រមទូដើម្បីថាកុំឲ្យវាខ្លោចលឿនកុំឲ្យអីចឹងណាព្រោះយើងដិតនេះក៏យើងមានដិតថាដាក់ទាំងចេះតែយើងត្រូវបន្ថែមទឹកដូងជាពិសេសបើបានដូងក៏អូបអាក៏អូបទ្រុបទៀតគេថាសាច់ម្ទងរបស់យើងនៅផ្អែមជិបចិត្តដាក់មួយម៉ាត់ទូគេថាចង្អញជិបចិត្តជិបបេះដូងជិបថ្លើមប្រម៉ាត់ដូចតែខ្ញុំនិយាយនេះឯងបន្តទៅយើងរៀបគ្រឿងផ្សំរៀបអីឲ្យអស់ហើយមានដេងស្លឹកក្រូចស្លឹកគ្រីដែលយើងបានហាន់លាងទឹកមកស្អាតយើងចាក់ខ្ទឹមសដែលយើងបានបកនោះឲ្យដាក់ដូងក៏អូបទូគេថាដាក់បបិននេះនៅជះក្លិនឈ្ងុយ4 10 20ភូមិចុះត្រឹមចឹងទៀតដល់ថាពុកម៉ែអំប្អូនកំពុងតែតាមដានទស្សនាបាទណាបងប្អូននេះយើងគ្រប់តែរយៈពេលប្រហែលជា15 10នាទីទេម្ទងមកយើងឆ្អិនហើយហើយសាច់របស់វាក៏ផុយល្អយើងឆ្លៀតមកធ្វើទឹកត្រីកោះកុងបន្តិចព្រោះការធ្វើទឹកត្រីកោះកុងជាប្រភេទដែលលឿនបំផុតហើយមានជាយ៉ាអីទេសំខាន់នៅតែយើងមានម្ទេសមានក្រូចឆ្មាបន្ថែមជាមួយខ្ទឹមអីបន្តិចបន្តួចបុកវាឲ្យម៉ត់ក៏យើងយករសជាតិជូរផ្អែមប្រៃហឺម៉ែបងប្អូនជ្រលក់ជាមួយសាច់ម្ទងហើយយើងយកអាខ្ទឹមដែលយើងបានចង្ហុយឬមួយក៏អប់ជ្រលក់ជាមួយទឹកត្រីកោះកុងនេះទៀតណាអូក៏ថាពុកម៉ែអំប្អូនកុំភ្លេចអីសោះណាគឺរដងយើងហូបខ្ទឹមលក្ខណៈតែវាខាវាធំមកធំអីទៅពេលតែយើងយកមកចង្ហុយអញ្ចេះណាតែតលងយ៉ាងណាថាមិនត្រូវទេទន់ល្មើយល្អស្អិតល្មោតតែបណ្ដោយណាហើយយើងច្បាច់ក្រូចឆ្មាច្បាច់អីដាក់ទូដើម្បីយករៀបជាតិជូរប្រកឆ្មាក៏ទឹកច្រើនដែរណាហើយយើងបន្ថែមទឹកបន្ថែមទឹកត្រីបន្ថែមអីអញ្ចឹងម៉ែអំប្អូនសិនណាជាយើងមិនដាក់ទឹកជាថែមទេទឹកត្រីក៏កងរបស់យើងដឹងតែប្រៃខ្លាំងហើយចេះចង់រសជាតិចង្អាយមកល្មមយើងបន្ថែមទឹកជាមកបន្តិចកូរចុះកូរឡើងច្បល់ចុះច្បល់ឡើងមិនដាក់ចូលចានព្រោះថាយើងដាក់ចង្ហុយឬមួយក៏អប់ទួងជាមួយនឹងខ្ទឹមចលនោះក្នុងរយៈពេលដែលយើងទៅនេះអញ្ចឹងបើសិនណាជាយើងចាំឲ្យឆ្អិនមិនធ្វើទឹកជាលក់នោះវារយៈពេលយូរពេកពេលដែលយើងធ្វើបណ្ដើបណ្ដើអញ្ចឹងក៏យើងហូបភ្លាមអីភ្លាមក្តៅក្តៅរត់ទៅចង្អាញ់ទៀតម៉ែអង្គប្អូនអើយគេថាមកមុខនេះឲ្យ10លឺ10តែបណ្ដោយប្រទេសសារ៉ាប់នេះចេះហូបទួងមកថានេះមិនចេះហូបទួងប្រហែលជាយើងយ៉ាក់បន្តិចមើលទូឃើញរញើតឃើញអីចောင်းម៉ែអង្គប្អូន
ថាចង្អញម្យ៉ាងដែរទៅនេះយើងរៀបចំដាក់ថាសដាក់អីមានស្លឹកចេកមានអីព្រោះទឹកជ្រលក់អីក៏យើងដាក់ចានដាក់អីហើយមកកំភ្លីអេសដែរបើយើងធ្វើហើយមិនហូបពុកម៉ែអងប្អូនណាយីតិចក៏មិនហ៊ានហូបល្អេកអីនោះមែនទេស្អីក៏ខ្ញុំអត់តាមដែរម៉ែអងប្អូនគេថាចេះហូបទាំងអស់នេះមិនថាមិនទួងមិនថាត្រីឆ្លួយមិនថាអីទេដាក់ទូគេថាជាតិមហាសែនជាតិហើយយើងដួសដាក់មកកណ្ដប់ទូណាម៉ែអងប្អូនទាំងអស់គ្នានេះជំទង់អត់ខ្ទឹមសរបស់យើងហើយបើនិយាយពីរឿងខ្ទឹមសថាតលងមិនចេះអីម៉ែបងប្អូនតោលរមូតចិត្តថ្មញហ្នឹងពូតនេះគណៈឲ្យចង់ចង្អាញ់នឹងសាច់មិននេះហ្នឹងឆ្កសាច់វាមកអូជាតិដល់បាជាតិសាច់លផ្អែមចិតចិតតែតែដល់ពុកម៉ែអងប្អូនចេះហូបម្ទងបើថាមិនចេះហូបរៀងយ៉ាងបន្តិចមើលទូក៏ថាអូមិនហ៊ានហូបល្អេកអីចុះនេះមើលសាច់វាឯរំទូលផ្អែមចិតចិតតែបណ្ដោយណាចឹងឯងយ៉ាងណាថាមិនត្រូវមែនបងប្អូនជាផ្សេងអាខ្ទឹមសនេះឯងដាក់ទូត្រូវគ្នាយ៉ាងអូកណ្ដុងយ៉ាងមកមុខនេះកុំអស់រំលងអស់ម៉ែបងប្អូនមកថាពុកម៉ែអងប្អូនចេះហូបម្ទងដាក់ទៅទានី 100% ដឹងតាចង្អញចាប់ចិត្តស្នេហ៍ពុកក៏ចង្អញសាច់ម្ទងមួយម៉ាត់ចុងក្រោយអឺសាច់វាល្អតែបណ្ដោយញ៉ាំចង់ចាញ់បានទងធំធំចឹងសាច់ច្រើនមកបងប្អូនដាក់ទូរជាតិហើយទៅវីដេអូទងអាប់ខ្ទឹមសខាងនេះយើងមានប៉ុណ្ណេះទេអរគុណពុកម៉ែបងប្អូនទស្សនាតាមដំណើចប់ជម្រាបលាបាយបាយ